ក្រុមហ៊ុនរថយន្ត Audi ត្រូវបានគេមើលឃើញថាកំពុងតែមានយុទ្ធសាស្ត្រថ្មីនៅក្នុងការវាយលុកទីផ្សារប្រទេសចិនតាមរយៈការបង្កើនសមត្ថភាពរថយន្តរបស់ខ្លួនតើ Huawei នឹងបំពាក់បច្ចេកវិទ្យាអ្វីទៅលើរថយន្តជំនាន់ចុងក្រោយសូមបន្តតាមដានទស្សនាសេចក្តីរាយការណ៍ដូចតទៅដើម្បីវាយលុកទីផ្សារប្រទេសចិននៅពេលនេះក្រុមហ៊ុន Audi ត្រូវបានរាយការណ៍មកថាកំពុងបង្កើនសមត្ថភាពទៅលើរថយន្ត Model ថ្មីឆ្នាំ2026របស់ខ្លួនតាមរយៈការបំពាក់នៅបច្ចេកវិទ្យាបើកបរវៃឆ្លាតឬហៅម្យ៉ាងទៀតថាប្រព័ន្ធបើកបរកម្រិតខ្ពស់ Advanced Smart Driving System របស់ Huawei បើតាមការចេញផ្សាយដោយគេហៅទំព័រសាព័ត៌មាន CEV Post បានឲ្យដឹងថានៅក្នុងប្រទេសចិនដែលជាទីផ្សារដ៏សំខាន់បំផុតរបស់ក្រុមហ៊ុន Audi រថយន្តសាំងចំនួនចុងក្រោយរបស់ក្រុមហ៊ុននេះនឹងត្រូវបានបំពាក់ជាមួយនឹងដំណោះស្រាយបើកបរដ៏ឆ្លាតវៃពីក្រុមហ៊ុន Huawei នាយកប្រតិបត្តិ Audi គឺលោក Jonas Donner បាននិយាយកាលពីដើមខែមីនាឆ្នាំនេះថាម៉ាកយីហោរបស់ខ្លួននឹងចាប់ផ្ដើមផលិតរថយន្តសាំងចំនួនចុងក្រោយនៅឆ្នាំ2026ប្រើម៉ាស៊ីន2026 ICE ដែលទំនងជារថយន្ត Model ចុងក្រោយគេរបស់ Audi សម្រាប់ទីផ្សារប្រទេសចិនមុនពេល Audi បង្វែរសង្វាក់ផលិតកម្មរថយន្តរបស់ខ្លួនទៅផលិតរថយន្តអគ្គិសនីនៅក្នុងប្រទេសចិនវិញគួរជម្រាបថារថយន្ត Model ថ្មី Audi A5 នឹងក្លាយជារថយន្តដំបូងគេរបស់ Audi ដែលបំពាក់ប្រព័ន្ធ Huawei Advanced Driving Assistance System ហើយប្រព័ន្ធជំនួយការបើកបរវៃឆ្លាតនេះក៏នឹងបំពាក់ទៅលើអនាគតរថយន្តអគ្គិសនីរបស់ Audi ផងដែរ